ជាកាលពីថ្ងៃទី30ខែមិនិលឆ្នាំ2021បានបរិច្ចាគទឹកបរិសុទ្ធកម្ពុជាចំនួន400កែវផ្សេងទៀតដល់មណ្ឌលសុខភាពសាមគ្គីមណ្ឌលសុខភាពបឹងធំមណ្ឌលសុខភាពព្រៃវែងនិងមណ្ឌលសុខភាពស្ទឹងមានជ័យក្នុងរាជធានីភ្នំពេញសម្រាប់គ្រូពេទ្យពិសានិងចែកជូនពលរដ្ឋដែលអញ្ជើញមកទទួលវ៉ាក់សាំងបង្ការវីរុស COVID-19 លោកបណ្ឌិតអឹមសុធិរិទ្ធនាយកតំណាងតំណងសាធារណៈក្រុមហ៊ុនខ្មែរបូរីជីសបានមានប្រសាសន៍ថាការបរិច្ចាគនេះគឺជាផ្នែកមួយនៃយុទ្ធនាការទឹកចិត្តកម្ពុជាដែលកំពុងដំណើរការយ៉ាងសកម្មក្នុងការបរិច្ចាគទឹកបរិសុទ្ធដល់ស្ថាប័ននានាជាពិសេសមន្ទីរពេទ្យនិងអធិការដ្ឋាននគរបាលដែលកំពុងបំពេញបេសកកម្មទប់ស្កាត់ការឆ្លងរីករាលដាលនៃជំងឺ COVID-19 លោកស្រីវែងសម្បុលប្រធានមណ្ឌលសុខភាពសាមគ្គីបានមានប្រសាសន៍ថាមន្ទីរពេទ្យមិនមានលទ្ធភាពទិញទឹកបរិសុទ្ធជូនអ្នកមកទទួលសេវានៅមន្ទីរពេទ្យនេះឡើយការបរិច្ចាគទឹកបរិសុទ្ធរបស់ក្រុមហ៊ុនខ្មែរ Beverages បានធ្វើឲ្យមន្ទីរពេទ្យមានឱកាសផ្តល់សេវាកម្មឲ្យកាន់តែប្រសើរជាងមុនតាមរយៈការមានទឹកបរិសុទ្ធចែកជូនពលរដ្ឋកម្ពុជាពិសេសគណៈកំពុងអង្គុយរងចាំទទួលវ៉ាក់សាំងតាមរយៈពេល2ថ្ងៃគឺថ្ងៃទី29និង30ខែមិនិលឆ្នាំ2021ក្រុមហ៊ុនខ្មែរ Beverages បានឧបត្ថម្ភដល់មន្ទីរពេទ្យចំនួន8ក្នុងចំណោមមន្ទីរពេទ្យទាំង13ក្នុងខណ្ឌទាំង14របស់រាជធានីភ្នំពេញក្រុមហ៊ុននឹងបន្តចែកជូនមន្ទីរពេទ្យចំនួន5បន្ថែមទៀតនាពេលខាងមុខនេះនាងខ្ញុំសុជាតាពីកម្មវិធី 60 បោះ